ตอนกระไดกระไดมันไอ้เต้ตกซั่นเต้สมสรสายอ้ายหาปุกกายมันได้จ่ายลุยปะได้ให้ซอยะกรมพลได้อ้ายโจกใจนี้ได้สาตะอ้ายมะเนี่ยพ้องก็มันได้ให้อ้ายมาเป็นสรอกตังไปปีนาปะได้จึ้งรอกเรื่องเพื่อบ่าวจํารอดថ្ងៃจังខ្ញុំសូមទៅវិញសិនហាម្នាក់នេះមែនទេអូនដែលជាប្តីជាតាមនោះបើមិនចេះគួរទ្វាទេនេះអូនកំពុងតែនិយាយជាមួយបុគ្គលិករឿងការងារមិនស្មានសោះ ถ้าประปุนอ้ายខ្វះសិជីវធម៌ដល់ថ្នាក់នេះដល់ថ្នាក់ម៉ែក្មេកហើយមិនញ៉ាំបាយជុំគ្នានៅតែមិនប្រមោប្រហែលជាខ្មឺតដឹងថាខ្លួនឯងមានបានហើយមើលទៅម៉ាអូនថ្លៃអាចចង់សងសឹកពួកយើងក៏ថាបានដែរណាម៉ាព្រោះតាំងពីដើមមកប្អូនថ្លៃគេមិនសូវចូលចិត្តពួកយើងទេមិនមែនបែបនឹងទេម៉ាបងថ្លៃព្រោះនាងរវល់នឹងការងារមែនទោះជារវល់ ទោះវាឈឺដែរក៏ទេដល់ថ្នាក់ណាក៏វាត្រូវតែមកដែរនេះស្អីបាត់ចិត្តមួយឆ្នាំហើយមិនដែលមកលេងយើងសោះអាងតែប្តីងប់ងល់ឲ្យតម្លៃក៏មើលរំលងក្បាលម៉ែក្មេកនេះរវល់ពិតមែនអាម៉ានេះណាក៏គេចេះរវល់ដែរប្អូនថ្លៃក៏ប៉ុន្តែមនុស្សគេចេះឆ្លៀតមិនមែនដូចជាប្រពន្ធឯងទេគឺធ្វើបែបនេះដាក់ពួកយើងឲ្យតែពេលពួកយើងណាត់ជួប មើលទៅប្រពន្ធឯងដូចជាជោគជ័យខ្លាំងណាស់រាល់ថ្ងៃនេះមិនស្មានសោះថាឯងនិងប្រពន្ធឯងមានកំណើតអាចរកស៊ីបានជោគជ័យដូចសពថ្ងៃនេះសោះនេះក៏មកពីការខិតខំប្រឹងប្រែងរបស់ជាតាដែរប៉ាមួយម៉ាត់ណាក៏ប្រពន្ធមួយម៉ាត់ណាក៏ប្រពន្ធឯងប្រឹងលើកដំកើងប្រពន្ធអាណាណៃទៅតិចលោតែថ្ងៃណាមួយ ប្រពន្ធឯងនេះមើលរំលងក្បាលឯងទៅមិនមែនតិចលោទេម៉ាក់គឺរាល់ថ្ងៃនេះប្រពន្ធលីវ៉ាន់មើលរំលងយូរហើយដើមមានអ្នកណាទៅប្រពន្ធចេញមុខចេញមាត់ខ្លាចជាអ្នកជំនួញស្រីជោគជ័យចំណែកប្តីវិញធ្វើខ្លួនដូចជាអ្នកក្រំបង្គំសង្ស័យតែរាល់ថ្ងៃនេះប្អូនថ្លៃចង់ទិញអីមួយប្រហែលជាសុំលុយប្រពន្ធឲ្យ មិនក៏ចង់និយាយរឿងនេះដែរហេតុអីក៏ឯងគ្រប់ចិត្តប្រពន្ធបែបនេះឲ្យប្រពន្ធគ្រប់គ្រងគ្រប់បែបយ៉ាងមិនចេះខ្មាស់គេទេហ៎មានអីខ្មាស់ម៉ាបើរត់ថ្ងៃនេះយើងទាំងពីរណាស់ជោគជ័យដោយសារតែជាតានេះនេះឯងប្រឹងអួតពីប្រពន្ធដល់ម្លឹងហើយចុះប្រពន្ធឯងដែលអួតពីឯង 5 នាក់ដទៃដែរទេហ៎ក្រុមហ៊ុនរបស់ឯងក៏ឯងឲ្យប្រពន្ធកាន់កាប់ ឯងវិញដូចជាលេខាដូចជាអ្នកបើកឡាននេះឯងអត់ខ្មាស់គេបន្តិចសោះដែរនោះនៅក្រំកន្ទុយក្បិនរបស់ប្រពន្ធនោះនឹងហើយមុខឯងនឹងហើយស្អីមិនទៅអាប្រពន្ធនាំផ្លូវឥឡូវឃើញអត់អ្នកណាក៏គេនិយាយចឹងដែរថារាល់ថ្ងៃនេះគឺពឹងលើប្រពន្ធចំណែកប្រពន្ធវិញណាខ្លាចទៅជាមនុស្សដែលគេកោតសរសើរ វាសមមុខឯងហើយរើប្រពន្ធតាមចិត្តខ្លួនឯងនោះម៉ាក់មើលនាងជាតាវាមិនខុសទេគ្រាន់តែឃើញវាដំបូងម៉ាក់ក៏មើលដឹងបានថាវាជាមនុស្ស
ដែលចង់បិទសិទ្ធិសេរីភាពរបស់ឯងប៉ាម៉ាក់ជាតាមិនបានបិទសិទ្ធិអីខ្ញុំទេមកពីខ្ញុំជឿលើសមត្ថភាពរបស់នាងទើបឲ្យគ្រប់យ៉ាងនាងជាអ្នកគ្រប់គ្រងបែបនេះយ៉ាងមិនអង្កានទៅចុះឯងជាប្រុសឯងធ្វើស្អីវិញឬមួយសម័យកាលនេះគេផ្លាស់ប្ដូរប្ដីត្រូវនៅផ្ទះដាំបាយមើលកូនបោកខោអាវចំណាយប្រពន្ធចេញរលួយហើយនេះបន្តប្អូនថ្លៃក៏មិនកើតដែរអាចមកពីប្រពន្ធដាក់សម្ពាធក៏ថាបានបងបងមិនឃើញនាងនិយាយក្នុងទូរទស្សន៍ច្បាស់ច្បាស់ទេថាគ្រប់យ៉ាងកើតពីការព្យាយាមរបស់នាងនាងគ្មានលើកឈ្មោះប្ដីនិយាយស្អីបន្តិចទេប្អូនថ្លៃនេះឯងមានសម្ពាធមែនអត់គ្មានអ្នកណាគេដាក់សម្ពាធខ្ញុំទេណាមួយជាតាក៏មិនមែនជាមនុស្សអញ្ចឹងដែរមួយម៉ាត់ណាក៏កាន់ជើងប្រពន្ធមួយម៉ាត់ណាក៏កាន់ជើងប្រពន្ធអញ្ចឹងហ៎បន្តិចទៀតឯងនេះស្លៀកសារុងជំនួសប្រពន្ធហើយខ្ញុំទៅមុនហើយបើនៅទីនេះទៀតប្រកាសជាស្ទះសរសៃឈាមស្លាប់ហើយកូនប្រុសកាន់ជើងប្រពន្ធមិនឈប់ក្បាលរឹងនិយាយមិនស្ដាប់គ្នាអើអាយនេះក៏ប្រញាប់ទៅផ្ទះដូចគ្នាដែរទៅក្រែងលោកគ្មានអ្នកណាដាំបាយឲ្យប្រពន្ធអាយស៊ីវិញលោកប៉ាអញ្ចឹងខ្ញុំទៅវិញហើយបងថ្លៃបងលីវ៉ាន់លីវ៉ាន់នេះប្អូនថ្លៃដូចជាផ្លាស់ប្ដូរច្រើនណាស់ធ្លាប់តែជាមនុស្សប្រុសដែលមានឥទ្ធិពលពេញខ្លួនឥឡូវបែរជាឲ្យប្រពន្ធគ្រប់គ្រងទៅវិញអ្នកអូនអូននិយាយស្អីហ្នឹងលីវ៉ាន់អាចនឹងអន់ចិត្តបានណាអូនសំទោសលីវ៉ាន់ឲ្យបងសំទោសណាព្រោះបងជាមនុស្សដែលត្រង់ឃើញយ៉ាងម៉េចគឺថាអញ្ចឹងទៅបងទំលាប់តែបងនិយាយទៅនេះដោយសារតែបងផ្លាច់ចិត្តតែប៉ុណ្ណោះម្ល៉េះទេបងថ្លៃហើយនេះបងតាពីអ្នកមានអីចង់និយាយជាមួយខ្ញុំមែនទេអើគឺយើងចង់និយាយជាមួយឯងនឹងប្រពន្ធឯងគំថាយើងនេះចេះដឹងរឿងគ្រួសារឯងអីណាដែលដាស់តឿននេះក៏ព្រោះតែយើងជាបងប្រុសឯងគំមិនដោយប្រពន្ធឯងពេកប្រយ័ត្នមកជីវិតឯងនេះត្រូវឲ្យប្រពន្ធឯងដឹកមុខរហូតទៅទោះបីសម័យកាលណាក៏ដោយឯងជាប្រុសត្រូវតែមានឥទ្ធិពលលើប្រពន្ធដែរមិនមែនដាច់ត្រុកត្រុកក្រោយប្រពន្ធដូចឯងរាល់ថ្ងៃនេះទេគេច្បាស់ជាមួយងាយឯងមិនខានស្ដាប់បងប្រុសរបស់ឯងទៅគឺមិនខុសទេណាលីវ៉ាន់ក្នុងនាមជាបងថ្លៃយើងមិនចង់ឃើញគេនិយាយអាក្រក់ពីឯងឡើយមនុស្សប្រុសបើគ្មានមុខតំណែងធំទេគេនឹងមើលមកថាឯងជាប្រុសកំសាប្រុសដែលដេកចាំតែចាយលុយរបស់ប្រពន្ធឈ្មោះបែបនេះមិនល្អទេណាហើយក៏វាអាចខូចមុខមាត់ម៉ាក់ប៉ាទៀតផងមែនទេបងលីវ៉ាន់ជាមនុស្សប្រុសជាមេគ្រូសាឯងត្រូវតែដឹកនាំប្រពន្ធឯងមិនអាចឲ្យប្រពន្ធឯងដឹកចំហចង្អុលឆ្វេងស្ដាំបាននេះបានទីជឿយើងទៅណាបើអាចក៏សុំប្រពន្ធឯងបើកក្រុមហ៊ុនមួយខ្លួនឯងទៅឯងទៅវិញចុះណាយប់ហើយតើអូនជួបក្នុងទៅចាប
ពួកគាត់និយាយត្រូវហើយតែអឡូសាមានការអីហ៎គ្មានការអីទេយើងចង់ហៅឯងមកផឹកអង្គុយផឹកជុំគ្នាម្ដងខានផឹកបែបនេះយូរហើយតែយើងកុំមកបដិសេធឲ្យសោះវិញឯងប្រងខ្លាចប្រពន្ធដល់ងាប់មែនទេហ៎ហៅពេលណាក៏ថាសុំប្រពន្ធសិនហើយឯងជាប្រុសឬក៏អត់នឹងហ៎បានជាស្អីបន្តិចសុំប្រពន្ធយូរយូរទៅប្រពន្ធឯងធំជាងម៉ែឯងទៅទៀតអូខេចាំយើងទៅបានហើយទោះជាសម័យកាលណាក៏ដោយឯងជាប្រុសត្រូវតែមានឥទ្ធិពលលើប្រពន្ធខ្លះមិនមែនដើរត្រុកត្រុកក្រោយប្រពន្ធដូចជាឯងរាល់ថ្ងៃនេះទីគេច្បាស់ជាមើងងាយឯងមិនខានតើបានជាគាត់មិនដាច់ជោគជ័យអ្វីសូម្បីតែមួយរឿងសោះម៉ាក់មិនដឹងថាម៉ាក់ត្រូវនិយាយយ៉ាងម៉េចទេព្រោះថាឯងមិនដែលស្ដាប់ម៉ាក់ម្ដងណាសោះម៉េចក៏មិនទុកដាក់អស្រុបុលទេទុកនៅក្នុងកន្ត្រកក៏ឯងទៅគឺវាចាប់បាត់ហើយគ្រាន់តែឲ្យមួយសោះបងធ្វើដូចធន់ណាស់អញ្ចឹងខ្ជះខ្ជះហើយញ៉ែញ៉ៃណាវាស្អីណាណាទៅគ្រាន់តែឲ្យមួយសោះអូនប្រកាន់សុំបីតែរឿងតែងទួញបងជាប្តីអូនមិនមែនជាអ្នកដូចទេលៀបយុនចម្រៀង Music Series មានចាក់ផ្សាយនៅប៉ុស្តិ៍ហងមាស HD TV និងប៉ុស្តិ៍នៅក្នុង Channel YouTube រស្មីហងមាសព្រមទាំង Page ហងមាសខ្មែរ Drama